អ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតាសង្ឃមាធិញវិបស្សនាជាត្រៃសង្ខារព្រះធម្មយានចំឡងសត្វលោកចាងស្រេងឃ្លានឈ្មោះព្រះនៅពីខ្ញុំសក្ការៈសូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រៃរតគឺទី1បានដល់ព្រះពុទ្ធរតនៈទី2បានដល់ព្រះធម្មរតនៈទី3បានដល់ព្រះសង្ឃរតនៈដែលជារតនៈដ៏ដងដំដ៏ប្រសើរដែលជារតនៈដែលមានតម្លៃនៅក្នុងលោកគ្រប់រតនៈវត្ថុទាំងឡាយអភិបស្មើនឹងរតនៈទាំង3នេះពុំមានឡើយខ្ញុំព្រះករុណាសូមនមស្ការដោយសេចក្តីគោរពនិងសូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈព្រមទាំងសូមក្រាបថ្វាយបង្គំចំពោះសក្ការៈនរៈគ្រប់ព្រះអង្គរួមជាមួយនឹងការចម្រើនពរដល់ពុទ្ធបរិស័ទទាំងឡាយដែលកំពុងតែរងចាំត្រង់ត្រាប់ស្ដាប់នៅកម្មវិធីនៃការផ្សព្វផ្សាយព្រះធម៌វិបស្សនាធុរៈដែលកម្មវិធីយើងតែងតែរៀបចំផ្សាយនៅក្នុងថ្ងៃអាទិត្យចាប់ពីម៉ោង8ដល់ម៉ោង9យប់ផ្សាយចេញពីស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ FM 106ក្នុងសប្តាហ៍នេះគឺកម្មវិធីយើងបានដំណើរការគឺរយៈកាល3ខែមកហើយនៅក្នុងសប្តាហ៍នេះអញ្ចឹងក្នុងកម្មវិធីយើងនេះដែលបានរៀបចំឡើងគឺក្នុងគោលបំណងនៃការរួមចំណែកនៅក្នុងព្រះពុទ្ធសាសនាដើម្បីផ្ដល់នៅមតិយោបល់និងបញ្ហាដោះស្រាយរាល់បញ្ហាធម៌ទាំងឡាយដែលតាក់ទងនៅក្នុងកិច្ចការបដិបត្តិធម៌ជាពិសេសដែលតាក់ទងចំពោះការអប់រំចិត្តទៅតាមបែបព្រះពុទ្ធសាសនានៃយើងដែលព្រះអង្គជាម្ចាស់ដែលជាបរមគ្រូនៃយើងព្រះសម្ពុទ្ធព្រះអង្គលោកបានសម្ដែងដែលជាធម៌ជាគ្រឿងនាំសត្វជាគ្រឿងបន្សាត់បងនៅសេចក្តីសោកសេចក្តីខ្សឹកខ្សួលជាធម៌នាំមនុស្សភាពត្រជាក់ក្នុងសន្តានចិត្តត្រជាក់ទាំងកាយត្រជាក់ទាំងចិត្តដែលកើតឡើងអំពីការបដិបត្តិឲ្យឃើញច្បាស់នៅសភាវធម៌ឬក៏កុសលធម៌ទាំងឡាយដែលព្រះសម្មាសម្ពុទ្ធលោកបានប្រពន្ធដល់ចម្បងទៅលើទឹកចិត្តរបស់មនុស្សជាទូទៅធម្មតាមនុស្សជាទូទៅតែងតែមានសន្តានចិត្តជាធម្មតាការស្រឡាញ់ការពេញចិត្តការសរសើរការនិន្ទាការស្អប់ការថ្នាំងថ្នាក់ការ
រីករាយការយំសោកគឺជាធម្មតាចិត្តរបស់មនុស្សទូទៅម្ល៉េះហើយសភាពនៃការអន្ទោលទៅរបស់សង្ខារចិត្តរបស់មនុស្សជាទូទៅនៅពេលណាដែលយើងមិនបានតម្កល់ចិត្តនៅក្នុងការអប់រំឲ្យមានពំនឹងដោយសមាធិកិច្ចទេសភាពចិត្តរបស់យើងគឺគ្មានដែនកំណត់តែងតែប្រែប្រួលទៅដោយអំណាចនៃជួនកាលទៅជាកុសលខ្លះទៅជួនកាលជាអកុសលទៅប៉ុន្តែជាទូទៅព្រះសម្មាសម្ពុទ្ធទ្រង់បានសម្ដែងថាសភាពនៃចិត្តដែលយើងមិនបានអប់រំមិនបានទូលមានទេគឺមិនអាចនាំមនុស្សសេចក្តីសុខសម្រាប់យើងបានទេរហូតដល់ប្រពុតជាម្ចាស់លោកសម្ដែងនៅប្រពុតភាសិតថាចិត្តតាំងតន្តងសុខាវហង្ការទូលមានចិត្តទើបនាំមនុស្សសេចក្តីសុខឬក៏ចិត្តតាំងក៏តាំងសុខាវហង្ការគ្រប់គ្រងចិត្តដ៏ល្អរមែងនាំមនុស្សសេចក្តីសុខសភាពនៃចិត្តកាលណាដែលយើងមិនបានគ្រប់គ្រងមិនបានទូលមានឲ្យល្អទេសេចក្តីសុខទាំងឡាយមិនអាចផ្ដល់ឲ្យយើងបានទេហើយសេចក្តីសុខដែលកើតឡើងតដល់អំណាចនៃផ្លូវចិត្តនេះជាសេចក្តីសុខដ៏ធំធេងណាស់ដែលមនុស្សជាទូទៅត្រូវការព្រោះសេចក្តីសុខដ៏ទីឯណាក្រៅអំពីសេចក្តីសុខដែលកើតឡើងក្នុងសន្តានចិត្តគឺមិនមានឡើយម្ល៉េះហើយនៅព្រះសម្មាសម្ពុទ្ធលោកសម្ដែងនៅខ្លីថាណត្ថិសន្តិបរំសុខខੰងសេចក្តីសុខទាំងឡាយដ៏ទីឯណាក្រៅអំពីសេចក្តីស្ងប់មិនមានឡើយសេចក្តីស្ងប់ទីនេះប្រពុតជាម្ចាស់លោកចង់សម្ដៅយកសេចក្តីស្ងប់ជាបែបនៃកាយវិវេកសេចក្តីស្ងប់ស្ងាត់កាយចិត្តវិវេកសេចក្តីស្ងប់ស្ងាត់ចិត្តឧបតិវិវេកសេចក្តីស្ងប់ចាក់កិលេសសេចក្តីស្ងប់ទាំង3នេះឯងដែលប្រពុតជាម្ចាស់លោកថារោគសេចក្តីស្ងប់ដតីឲ្យព្រៀបនឹងសេចក្តីស្ងប់នេះគ្មានឡើយហើយសេចក្តីស្ងប់ទាំងអស់នេះបើយើងឲ្យស្ងប់ដល់ឯងក៏មិនអាចកាត់ឡើងសម្រាប់យើងបានដែរព្រោះសេចក្តីស្ងប់ស្ងាត់សេចក្តីសុខដែលកាត់ឡើងអាស្រ័យនឹងយើងអនុវត្តអត់មានអ្នកណាឲ្យអ្នកណាបានអ្នកណាដែលប្រព្រឹត្តហើយអ្នកដែលមិនប្រព្រឹត្តបានក៏អត់ទេឬក៏អ្នកដែលក្រាន់តែប្រាប់ក្រាន់តែបញ្យលហើយយើងមិនបដិបត្តិតាមក៏មិនកើតទៅតាមសេចក្តីសុខណាដែរអាស្រ័យហេតុនេះបកណ្ណាលោកយីលោកតាដែលជាអ្នកគ្រប់រាប់អានព្រះពុទ្ធសាសនាបើយើងយល់ត្រឹមតែពុទ្ធិកាព្រះអង្គសម្ដែងទៅតាមពុទ្ធវចនៈទៅតាមធម្មខណ្ឌទាំង 84,000 ធម្មខណ្ឌចេះចាំទៅតាមមាតិកាយ៉ាងណាក៏ដោយយើងមិនបានយល់ជ្រុតជ្រាបអំពីអត្តរស់នៃព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធចង្អុលបង្ហាញនោះទេគឺយើងមិនអាចផ្ពាល់ត្រូវនៅព្រះសទ្ធមដែលព្រះអង្គលោកបានបន្លឺឡើងសម្រាប់ដាស់នៅសតិបញ្ញាស្មារតីរបស់យើងឡើយអញ្ចឹងហើយបានប្រពុតជាម្ចាស់លោកបានសម្ដែងថាតមហេហេកិច្ចមាតប្រាំងអខាតារោតថាកតាព្រះសថាគតទាំងឡាយក្រាន់តែជាអ្នកចង្អុលបង្ហាញប្រាប់ផ្លូវដល់អ្នកទាំងឡាយប៉ុណ្ណោះចំណាយឯកិច្ចដែលអ្នកគប្បីធ្វើឲ្យកើតឡើងគឺអ្នករាល់គ្នាធ្វើដោយខ្លួនឯងអញ្ចឹងប្រពុតជាម្ចាស់ក្រាន់តែនាយសារថីជាអ្នកបញ្យលប្រាប់ផ្លូវល្អផ្លូវអាក្រក់ផ្លូវបាបផ្លូវបន់ផ្លូវសុខផ្លូវមិនសុខផ្លូវចម្រើនផ្លូវមិនចម្រើនប៉ុណ្ណោះត្រង់តែយើងដើរទៅតាមផ្លូវសុខឬក៏មិនសុខវាមិនមែននៅលើប្រពុតជាអ្នកឲ្យឬក៏មិនមែនបុគ្គលនេះជាអ្នកឲ្យបុគ្គលនោះជាអ្នកឲ្យក៏អត់ទេគឺអាស្រ័យលើខ្លួនយើងផ្ទាល់ដែលធ្វើនៅសេចក្តីសុខសម្រាប់ខ្លួនយើងប៉ុន្តែសេចក្តីសុខជួងការពេលខ្លះយើងមិនអាចធ្វើខ្លួនយើងឲ្យកើតឡើងបានគឺយើងអាស្រ័យការសេពគប់ជាមួយចិនជាសប្បុរសដើម្បីឲ្យបានយល់ដឹងអំពីកិច្ចបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាហើយយើងយកមកគោរពបដិបត្តិទៅដើម្បីស្វែងរកនៅសេចក្តីសុខសម្រាប់ខ្លួនយើង
នេះឯងដែលជាកម្មវិធីនៅក្នុងវិបស្សនាធុរៈដែលតែងតែរៀបចំឡើងក្នុងគោលបំណងរួមចំណែកក្នុងពុទ្ធសាសនារួមចំណែកក្នុងការអប់រំផ្លូវចិត្តរបស់ពុទ្ធបរិស័ទរួមជាមួយនឹងបករណាទាំងឡាយដែលជាអ្នកយល់ស្រឡាញ់រាប់អាននៅក្នុងវិស័យពុទ្ធសាសនាហើយជាអ្នកប្រាថ្នានៅសុខជាអ្នកដែលស្អប់នៅបាបទាំងឡាយជាអ្នកស្អប់នៅសេចក្តីទុក្ខទាំងឡាយដែលយើងត្រូវរួមគ្នាដើម្បីប្រតិបត្តិឲ្យឃើញច្បាស់នៅព្រះពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងដែលជ្រាលជ្រៅដល់ល្អិតជាអនេកបរិយាយអញ្ចឹងនៅក្នុងកម្មវិធីយើងក៏ថ្ងៃនេះបានវិលមកជួបកណ្ណាលោកយិលតាទៅតាមពេលនឹងកំណត់ហើយបើសិនជាបកណ្ណាលោកយិលតាចង់ចូលរួមសាកសួររាល់បញ្ហាប្រធានបទដែលតាក់ទងនៅក្នុងការអប់រំចិត្តតាមបែបសមាធិដោយបកណ្ណាយ៉ាងណាយ៉ាងណាគឺអាចហៅចូលនៅក្នុងកម្មវិធីយើងទៅតាមប្រព័ន្ធទូរស័ព្ទពីរខ្សែខ្សែទី1គឺ092 172 106ខ្សែទី2គឺ011 841 106អញ្ចឹងបើសិនជាបកណ្ណាវិយការពុទ្ធបរិស័ទចង់ចូលរួមមានចម្ងល់សាកសួររាល់បញ្ហាសំណួរដែលតាក់ទងនៅក្នុងការអប់រំចិត្តឲ្យមានសមាធិហើយអប់រំចិត្តឲ្យមានសមាធិនាំនៅប្រយោជន៍យ៉ាងណាគឺអាចហៅចូលមកបានហើយសូមរក្សានៅលក្ខណ្ឌិកៈក៏ដូចជាសម្ដាប់ធ្នាប់ក្នុងកម្មវិធីយើងជាពិសេសការហៅចូលមកគឺត្រូវប្រាប់អំពីឈ្មោះនិងទីតាំងឲ្យបានដឹងផងហើយជាពិសេសសម្រួលប្រព័ន្ធទូរស័ព្ទធ្វើម៉េចកុំឲ្យមានសម្លេងឡងដើម្បីកុំឲ្យមានការរំខានក្នុងកម្មវិធីយើងហើយមួយចំណែកទៀតគឺបើសិនជាមានការឡងហើយគឺយើងអាចបន្ថយវិលិមវិសុឬក៏នៅពីខាងក្រោយវិសុកុំឲ្យឡងដែលយើងអាចធ្វើទៅបានមួយទៀតគឺយើងត្រូវសំណួរដែលសាកសួរគឺឲ្យថត់នៅក្នុងវិធានបទនៃកម្មវិធីយើងរាល់សំណួរដែលសាកសួរឬក៏រាល់ពាក្យសម្ដីដែលប្រើក្នុងកម្មវិធីជៀសវាងពាក្យសម្ដីអសុរោះដែលមិនសមរម្យដែលខ្វះសីលធម៌រាល់ពាក្យសម្ដីដែលពោលឡើងហាមប៉ះពាល់ដល់សាសនាដតីឬក៏បុគ្គលស្ថាប័ននយោបាយរាល់បញ្ហាសំណួរដែលសាកសួរក្នុងម្នាក់បានត្រឹមពីសំណួរប៉ុណ្ណោះរាល់កំហុសឆ្គងរបស់អ្នកសាកសួរចូលក្នុងកម្មវិធីគឺកម្មវិធីយើងមិនទទួលខុសត្រូវឡើយអញ្ចឹងដោយប្រព័ន្ធទូរស័ព្ទយើងបានហៅចូលមកហើយសូមទទួលតែម្ដងទៅសូមចម្រើនពរតាមកុំនិយាយពីរបស់ចេញពីខាងណាញឹមណាកុហកធម្មតាឬក៏ជាប្រសងអាកណាអពងខ្លួនបើចេញពីខាងណាកណាអាសាចូលលេខូនណែណាឈ្មោះខាងចាន់នៅក្នុងបក្លោឃុំសមត្រុកជើងត្រៃអបអីកណាសូមជួយប្រគុំវិញកណាជាមួយកណាសូមជួយដាច់ក្រនបាក់ក្នុងការកំណត់ដងនៅមានរូបណាបើស្អីកំណត់ដងនៅរូបកព័រជាមុនគឺកំណត់ដងរបៀបមកព័រជាខាងក្រោយកណានឹងជំនួយទី1ហើយជំនួយទី2កណាពេលដែលខ្ញុំបកករណាទៅសូនពណ៌ឲ្យលោកឈឺនៅតាមភូមិហើយមានពណ៌សង្វេកសក់ព្រត់ថាស្មាអញនឹងដល់នៅសេចក្តីលៀបគឺខ្លាំងនៅថ្ងៃណាមួយមិនខានឡើយបើខ្ញុំចិត្តតែដូចឆ្នាំរឿយរឿយបើចាត់ទុកចូលក្នុងវិបស្សនាដែរទេតាមមានលោកតា2នៅប្រៃសូរីសូមអរគុណខ្ញុំណាសូមចម្រើនពរលាណាណាក្រាបស្វាគមន៍លាអរ
ហើយសូមទទួលប្រព័ន្ធទី2ប្រព័ន្ធទី2យើងពុទ្ធបរិស័ទក៏មិនទាន់ហៅចូលមកដែរហើយមានខាងពុទ្ធបរិស័ទខាងបោះខ្នៅគឺបានសាកសួរពីសំណួរហើយទទួលប្រព័ន្ធទីបន្តទៅទៀតមកសូមចម្រើនពរបងខ្ញុំកណាសូមតែស្វែងគប់ពីចម្ងាយជើងទីខាងណាកណាខោពីស៊ីមរៀបទៅបងខ្ញុំរៀបកណាអូមើលឈ្មោះអីផងហើយសូមប្រាប់ឈ្មោះផងមកកណាខ្ញុំកណាឈ្មោះបាសិកាពើទេហើយគុណម្ចាស់ដែលមានវត្តមាននៅក្នុងបន្ទប់ខ្សែនេះមានប្រមាណអង្គណាបងមានរហូតដល់4ព្រះអង្គណាកណាខ្ញុំកណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណម្ចាស់ដែលជាវាគ្មិនគ្រប់ព្រះអង្គដែលជួយក្រុមនឹងជួយខ្ញុំស្លាប់តពោះនេះបានច្បាស់ល្អបងណាខ្ញុំបកណាមិនបានស្ដាប់បទជួយនឹងទេព្រះអង្គហើយដោយការជ្រះថ្លាឬចូលទៅតាមពុទ្ធបរិស័ទដែលលោកនៅក្នុងពេញក៏ដូចជានៅខាងស្រុកនឹងឲ្យព័ត៌មានមកថានៅខាងវិទ្យុអាធិក្លេ106នឹងមានបង្កើតនូវកម្មវិធីដែលទាក់ទងទៅនឹងការបដិបត្តិពីធម៌វិបស្សនាសរិយនឹងខ្ញុំកណ្ណាក៏មានសេចក្តីជ្រះថ្លាក៏បានខលចូលរួមហើយប្រធានបទនឹងទាក់ទងយ៉ាងម៉េចដែរព្រះអង្គឲ្យក៏មិនគុណចេះថ្លាអត់បានបាត់ទាក់ទងក្នុងការអប់រំចិត្តទៅតាមបាត់សមាធិណាកណ្ណាបាទព្រះអង្គខ្ញុំកណ្ណានោះដោយសារថាมันបានលើទៅតាមវត្ថុយ៉ាងពិបាកទោះបីថាមានមតិចង់ចូលរួមខ្លះក៏ពិបាកអញ្ចឹងលើកជាសំណួរតែម្ដងទៅបាទសូមជើញមកកណ្ណាខ្ញុំកណ្ណាជាទូទៅច្រើនលើសូទៅតាមសំណាក់ធម្មជាតិខ្លះដែលលោកតែងតែពោលតតគ្នាមកថាចំពោះអានាបានសតិកម្មដ្ឋាននឹងដល់ហើយថានៅក្នុងបត្រៃវិដកនឹងព្រះអង្គលោកពញ្ញុលពីខ្ចប់បុណ្យតកោលកណាយល់ហើយប៉ុន្តែចំពោះលោកអាចារ្យដែលលោកលើកឡើងនឹងវាមានការប្រតិបត្តិនឹងខុសខុសគ្នាប៉ុន្តែខកត្រឹមត្រូវយ៉ាងណាក៏ខ្ញុំកណានឹងមិនហ៊ានអាថាយ៉ាងម៉េចទេគ្រាន់តែទូលសួរថាដូចជាការយល់សតិតែទៅទុកនៅក្នុងនៅត្រង់រឹមបបោមាត់ឬចុងច្រមុះហើយសតិយកទៅទីតាំងនៅក្នុងដើមទ្រូងឬចុងខ្ចាត់តែទាំងពីរហ្នឹងអាចថាមួយណាខុសឬមួយណាត្រូវឬក៏ត្រូវដូចគ្នាឬមួយក៏យ៉ាងម៉េចហ្នឹងចំណុចទី1ហើយទី2នោះខ្ញុំកាលណានឹងបានសិក្សានៅក្នុងកម្ពីសត្តមៈក៏លោកមាននិយាយដែរពីរឿងអារម្មណ៍របស់កម្មដ្ឋានព្រោះអារម្មណ៍របស់កម្មដ្ឋានហ្នឹងព្រះអង្គសម្ដែងថាមាន40ប៉ុន្តែជាទូទៅខ្ញុំកណាតែងតែលើកទៅធម្មចារដែលព្រះអង្គតែងតែលើកឡើងយកមកទេសនាបញ្យល់ប្រាប់ទៅដល់សិក្ខាកាមនោះភិក្ខុជាគាត់ធូនយកតែអនាបានសតិកម្មដ្ឋានមកយកមកសម្ដែងខ្ញុំកណាស្រន់តែងឿស្មាថាជាដូចកម្មដ្ឋានដីដីក្រៅពីអនាបានសតិកម្មដ្ឋានត្រូវយកពីបញ្ចោលោកប្រតិបត្តិទៅមិនបានលះផលឬមួយយ៉ាងម៉េចបានជាមិនទៅចូលធម្មជាណាមួយដូចថាសម្ដែងពីអានិសង្ខកម្មដ្ឋានដីដីក្រៅពីអនាបានសតិកម្មដ្ឋាននឹងចឹងទេខ្ញុំកណាមានតែស
ម្ដងប៉ុណ្ណឹងទេព្រះអង្គឲ្យដៃលើទី1ផងមិនបានត្រៀមអាចាជាគាត់អីបានច្រើនតែប៉ុណ្ណឹងចឹងណាសូមសម្រាប់ព្រះប៉ុណ្ណឹងចឹងណាគណៈបាទបាទសូមសម្រាប់នេះគណៈឥឡូវនេះគឺបញ្ហាពុទ្ធបរិស័ទយើងបានឲ្យចូលមកមានចំនួន2រូបហើយហើយសំណួរក៏មានរហូតដល់14សំណួរដែរហើយឥឡូវនេះសូមទទួលមួយអ្នកទៀតចាស់ចាំប្រគេនសំណួរដល់ព្រះធម្មចារ្យដែលជាធម្មការីដោះស្រាយសូមចម្រើនពរទូប៉ុនទី2មកអូសូមខាត់ឲ្យថោះឲ្យឆ្ងាយពីវិជុឬក៏អាចនៅពីខាងក្រោយកុំឲ្យមានសំឡេងឡងណាគណៈកណាខៃសុំគុនចាស់ជើងពីខាងណាឈ្មោះអីខ្ញុំហ្នឹងគណៈពីចលីទេជើងពីខាងណាមកពីចលីតនីខេត្តកំពតយើងណាខ្ញុំណាណាគណៈខៃសុំគុនចាស់ឈ្មោះអីផងឈ្មោះមេតាឈ្មោះមេតាឯខាងហ្នឹងចាប់ព័ត៌មានគ្នាបានច្បាស់ទេចាស់តាគុនបាទហើយខ្ញុំមានបញ្ហាផងសុំជើងខ្ញុំណាចង់សួរដូចថាអីអ្នកឆ្ងល់ថាតើការចម្រើនវិបស្សនាហ្នឹងអាចថាចម្រើនពីប្រតិកម្មថ្ងៃពីទទួលទៅប្រតិកម្មថ្ងៃនេះបានទេចា៎ហ្នឹងមួយចំណុចទី1ចាប់យកទីគាត់ថាគេថាអានទីគំរូបាទដោយអាចធូនណាក៏តែសច្ចៈមួយហ្នឹងមិនគុំចាស់ទៅលោកខុសរែងហ្នឹងអវិជ្ជាខុសអវិជ្ជាគេនៅគាត់នេះមិនដឹងទេប៉ុន្តែមានអ្នកឆ្ងល់ទៀតគុំចង់និយាយពីអវិជ្ជាអវិជ្ជាងាប់រត់បាត់ដល់អរិយសច្ចៈ4ហ្នឹងហើយតើវារត់ទៅពីមិនស្ទៀងអសុរិកាជាបកស្រាយទៅហ្នឹងអញ្ចឹងមានប៉ុណ្ណឹងទេចាំសូមចម្លងផងខ្ញុំណាបាទបងគុំគណៈឥឡូវនេះគឺពុទ្ធបរិស័ទយើងក៏បានចូលរួមមានប្រមាណប៉ុណ្ណេះគឺយើងផ្អាកសិនហើយសូមប្រគេនចំនួននេះដល់ព្រះធម្មាចារ្យដែលចូលរួមក្នុងកម្មវិធីដើម្បីដោះស្រាយរាល់បញ្ហាសំណួរគឺព្រះធម្មាចារ្យមនអិនគណៈនៅបាត់នុកយូខែដែរហើយដោយសារមានពាក្យខ្លះៗឥឡូវថ្ងៃនេះមានវត្តមានដើម្បីចូលរួមដោះស្រាយរាល់បញ្ហាសំណួររបស់បកណ្ណាមានការដែលចូលរួមសាកសួរនេះគណៈសម្រាប់និមន្តដោះស្រាយត្រង់បញ្ហាសំណួរខាងចំការលើរបស់ខ្នោគណៈដែលសាកសួរអំពីការបរិបត្តិក្នុងនាមនឹងរូបតើគួរបរិបត្តិមួយណាមុនគណៈសម្រាប់និមន្តឲ្យសាកភ្ជាប់នឹងមកទៀតមកគណៈនិមន្តមួយសិនចាស់ចាំខ្ញុំគណៈប្រគិនបន្តទៀតគណៈមន្តរតនតយៈសវន្តេមិខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំជុំបីនៃព្រះត្រៃរតន៍ឲ្យសេចក្តីគោរពបង្គំហើយបន្តទៅនេះនឹងសូមឆ្លើយសំណួរសួរពីនាមនិងរូបណាចម្រើនមុនណាចម្រើនក្រោយនៅក្នុងមេរៀនប្រាប់ថាឲ្យចម្រើនរូបនោះមុនរាជរូបនំមនដើម្បីឲ្យឃើញរូបជូណានាមកើតឡើងឯងខាងក្រោយមិនប្របាក់រោនាមក៏មាននឹងរឿងចម្រើនហ្នឹងវាតែតាមពិតទៅតាមៃលះនៅមជ្ឈាតថេរូបនាមហ្នឹងមិន
ិឆាទៅទៅចែងអំពីសន្តានដែលប្រកាន់យ៉ាងណាយ៉ាងណានោះតាមសន្តិរបស់ខ្លួនម្នាក់ម្នាក់ដើម្បីឲ្យឃើញថានាមនិងរូបនេះមិនមែនសត្វបុគ្គលតួខ្លួនទេចាំត្រូវចម្រើននាមរូបដើម្បីលះមិឆាទតិឲ្យមានសមាទិដ្ឋិឡើងកុំឲ្យមានការប្រកាន់មមនឹងចម្រើននាមរូបនឹងនៅក្នុងវិបស្សនាញាណទី1នាមរូបបរិឆេទញាណឯងដើម្បីរកនាមនឹងរូបឲ្យឃើញច្បាស់លាស់ពិចារណារូបនាមរូប50ឬក៏រូប55តាមដែលយើងចម្រើនទៅនឹងយករូបណាមួយឬយករូបខាន5នឹងមកចម្រើនក៏បានតើក្រោយមកយើងចម្រើននាមឲ្យឃើញថានាមនឹងមិនមានរូបទេវិជាមានតែឈ្មោះទេមិនចាំឃើញថាការរលត់បន្តគ្នានាមនឹងនៅជាមួយនឹងរូបនឹងអញ្ចឹងយើងត្រូវចម្រើនកុំឲ្យវាប្រះសច្ចៈនៅហើយរៀនប្រាប់ថាឲ្យចម្រើនរូបមនោហ្នឹងសូមខ្លាចប៉ុណ្ណឹងហើយគណៈស្ដាប់ចប់សំណួរទី2គឺគាត់បានសួរថាគាត់ទៅសូត្រធម៌ដូចជាអ្នកជំងឺឬក៏អ្នកឈឺដោយធម្មសង្វេគផ្សេងផ្សេងហើយគាត់ចង់ដឹងទៀតថាតើក្នុងការដែលគាត់សូត្រហ្នឹងទៅតាមបែបធម្មសង្វេគតែងតែបញ្ជាក់អំពីសង្ខារធម៌ដែលមានកិរិយាអស់ទៅសូន្យទៅហើយលើកមកពិចារណាក្នុងខណ្ឌរបស់គាត់ថាតើការពិចារណាក្នុងជីវិតមិនទៀងរបស់គាត់ដោយការសូត្រទៅតាមធម្មសង្វេគហ្នឹងតើអាចចាត់ចូលនៅក្នុងការចម្រើនវិបស្សនាដែរឬទេគណៈសុខមុនចាត់ចូលចាត់ចូលបានព្រោះអាការសង្វេគនៅក្នុងនាមរូបនឹងជាអារម្មណ៍របស់វិបស្សនាដូចជាខ្មោចនឹងគឺរូបហើយនឹងខ្មោចនឹងរូបហើយមានការសង្វេគកើតឡើងគឺកុសលធម៌ដែលឲ្យឃើញថារូបសត្វមនុស្សសត្វទាំងឡាយនឹងវាមិនទៀងអញ្ចឹងមន្តៀងជាទុកជាអនត្តាដល់ចាត់ចូលវិបស្សនាបានហើយបានសូមអរគុណហើយតាមជាប់ពីខាងសិមរៀបសមាជិកខាងសិមរៀបបាញ់មិញគាត់បានហៅចូលមកគាត់សួរអំពីការចម្រើនព្រះអនាបានសតិការចម្រើនអនាបានសតិនេះគឺគាត់ឮអាចារ្យឬក៏ធម្មចារ្យផ្សេងផ្សេងតែងតែពន្យល់ក្នុងកិច្ចបដិបត្តិនឹងគឺមានលក្ខណៈខុសខុសគ្នាអាចារ្យខ្លះទៅក៏ពន្យល់អំពីកិច្ចបដិបត្តិក្នុងអនាបានសតិឲ្យតម្កល់សតិនៅនឹងរឹមបបោមាត់អាចារ្យខ្លះទៀតទៅឲ្យតម្កល់នៅនឹងដើមទ្រូងតាមដានខ្យល់ដង្ហើមចេញចូលអញ្ចឹងទៅតើការតម្កល់ចិត្តត្រង់ចំណុចណាដែលត្រឹមត្រូវហើយការតម្កល់ចិត្តបដិបត្តិក្នុងអនាបាយ៉ាងដូចម្ដេចទើបឆាប់កើតធម៌ហើយត្រង់ទៅតាមពុទ្ធិកានឹងគណៈសម្រាប់និមន្តតាមចំនួននឹងតាមអាត្មាឆ្លើយវាថាត្រូវទាំងអស់ខ្លះក៏យកចិត្តទៅដាក់ពីលើក្បាលសម្លឹងចុះក្រោមមកឃើញធ្លុបទៅដល់ក្រោមខ្លះដាក់នៅត្រឹមចិញ្ចើម
ហើយកិលម្ដងពីរធ្នប់ម្ដងពីរធ្នប់ចុះចុះដេញមកខ្លះថាដាក់ចុងសមុទ្រដោយថាមិញនឹងខ្លះថាដាក់ប្រពេលមាត់ខ្លះថាដាក់ដើមទ្រូងខ្លះមិនដាក់ឯណាទេជាបរិកម្មបោងណោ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 ចែកតែចឹងទៅអញ្ចឹងតាមវិធីគ្រូអាចារ្យដោយកលែងផ្សេងផ្សេងតាមតាមទេទេតែថាយ៉ាងនឹងតាមតាមដែលចារណាទៅឃើញថាត្រូវទាំងអស់ព្រោះរៀនខ្លះមិនទាំងធ្វើអីផងអង្គុយពេនភ្នែនលឹកគ្រប់លឹកត្រប់លឹកត្រប់ត្រមត្រមតលហត់ណានៃឈប់នៅស្ងៀមថាស្ងប់ដែរបើអញ្ចឹងគេយកត្រង់ស្ងប់ឯណោះគេមានទៅគិតថារឿងដាក់ចិត្តទៅតណាដាក់ចិត្តមកតណាអីអញ្ចឹងវិធីប្រពន្ធលោកមានក្បួនអាណាបាណឹងមួយដែលលោកធ្វើដែលលោកចម្រើនបានត្រាស់ដឹងទៅនោះហើយដល់យើងក្រោយក្រោយមកកលែងមួយចំនួនគួរនិយមយកអាណាបាណសតិដែលផ្ដើមជាប្រធានក្នុងកម្មដ្ឋាន40នោះមកចម្រើនមុនគេជាមួយជាមុនសិនបានលើកម្មដ្ឋានដតីដតីហើយយើងមកច្រើនបន្តបន្តទៅប៉ុន្តែដែលនិយមថាលើកតែអាណាបាអាណាបាហ្នឹងគឺថាមនុស្សយល់ដឹងពីអាណាបារៀនពីអាណាបាច្រើននឹងម្លោះហើយចង់លើកតែពីអាណាបាហ្នឹងឲ្យអ្នកស្ដាប់នោះចង់យល់ចូលចិត្តក្នុងការសិក្សាបដិបត្តិហ្នឹងជាប្រធានទេដូចជាក្នុងការចម្រើនហ្នឹងវាតាក់ទិនដូចគ្នានឹងអេរយាបត4នេះមានដល់ទៅ4ប៉ុន្តែមិនក៏យកទាំងអង្គុយដែលតើមិនគុំមិនយាយផងនឹងរឿងហ្នឹងរឿងកម្មដ្ឋានហ្នឹងតែថានិយមលើកតាណាបាហ្នឹងក៏វាគ្នាហ្នឹងតែធ្វើម្ដងទាំងអស់ទៅវាមិនរួចដល់លើកអារម្មណ៍ម្ដងមួយម្ដងមួយយកមកបរិកម្មចម្រើនទៅនោះណាសូមឆ្លើយប៉ុណ្ណឹងរឿងណាបាហ្នឹងណាសូមអរគុណចំពោះធម្មចារមនអិនណាគឺពិតប្រាកដណាស់ត្រង់បញ្ហាជាពិសេសរឿងព្រះអាណាបានសតិនេះគឺខ្ញុំគណៈអាត្មានេះក៏បានធ្លាប់ដឹងហើយក្នុងការធ្លាប់បង្រៀនសិស្សកន្លងមកមើលគិតពីការធ្វើគ្រូបង្រៀនហ្នឹងវា7ឆ្នាំមកហើយដែរក្នុងការបង្រៀនកម្មដ្ឋានសម្រាប់សង្ឃព្រមទាំងលោកយាយលោកតាដែលជាអ្នកនិយមចូលចិត្តនៅក្នុងការអប់រំចិត្តហើយឃើញថាក្នុងការនិយាយការពោលឡើងក្នុងការបង្រៀនគឺតែងតែមានទឹកធ្លាក់ខុសគ្នាហើយទឹកធ្លាក់ខុសគ្នានេះគឺមិនមែនប្រពុតជាម្ចាស់ណាលោកឲ្យយើងយល់ខុសគ្នាអញ្ចឹងទេនេះវាជាគេថាទឹកធ្លាក់គេជាអាចារ្យគេយល់ថាការបរិបត្តិផ្លូវណាស្រួលយ៉ាងណាគេយល់តែអញ្ចឹងជាទឹកធ្លាក់ត្រូវរបស់គេអញ្ចឹងទៅជួនកាលទៀតទៅគេជាអាចារ្យខ្លះទៀតទៅក៏យល់ថាកិច្ចបរិបត្តិរបស់ខ្លួនវិធីសាស្ត្ររបស់ខ្លួនឃើញថាបរិបត្តិអញ្ចឹងទៅបានត្រឹមត្រូវហើយវិធីសាស្ត្ររបស់គេផ្សេងទៀតទៅគេបរិបត្តិតាមវិធីសាស្ត្របច្ចេកទេសគេមកបែបទៀតទៅគេបានស្ងប់អញ្ចឹងទៅដែរជួនកាលគេជាអាចារ្យខ្លះទៀតទៅជួនកាលគិតឃើញថាផ្លូវបរិបត្តិដតីគឺមិនមានឡើយគឺមានតែការបរិបត្តិក្នុងផ្លូវរបស់ខ្លួនទើបត្រឹមត្រូវការបរិបត្តិក្នុងផ្លូវរបស់ជនដទៃគឺមិនត្រឹមត្រូវប្រពុតជាម្ចាស់លោកអត់បានពោលអញ្ចឹងលោកមិនបាននិយាយអញ្ចឹងទេនៅក្នុងទ្រឹស្ដីនៃប្រពុតិការរបស់ព្រះអង្គជ
ាពិសេសរឿងរ៉ាវនៃព្រះអនាបានសតិមានសំដែងនៅក្នុងគម្ពីរមជ្ឈមនិកាយឬក៏ទីខនិកាយឬក៏សង្យុត្តនិកាយអង្គុត្តរនិកាយហើយបើយើងគិតមើលទៅគឺដែលខ្ញុំគណៈអាត្មាបានធ្លាប់សិក្សានឹងបានពិនិត្យនៅក្នុងពុទ្ធដីកាទៅឃើញថានៅក្នុងសកលបៃដកលេខ20ក៏មាននិយាយអំពីអនាបាបពៈនៅក្នុងបៃដកលេខ26និយាយអំពីអនាបានសតិសោតនិយាយអំពីបៃដកលេខ39នោះនិយាយអំពីអនាបានសតិសង្យុត្តនៅក្នុងបៃដកលេខ70នោះនិយាយអំពីអនាបានកថាអញ្ចឹងលោកពលជាច្រើននៅក្នុងបៃដកនីមួយនីមួយហើយនៅក្នុងការពោលនោះគឺក្នុងន័យនោះគឺគ្រាន់តែមានការផ្សាយគ្នាដោយសេចក្តីខ្វះប៉ុណ្ណឹងទេហើយក្នុងការដែលចម្រើននោះវាលោកលំដល់ចំណាយ2ដែលពុទ្ធជាម្ចាស់ចំណាយ2នោះកាលណាដែលយើងមិនបានសិក្សាពិនិត្យនៅក្នុងព្រះពុទ្ធដីកាដោយយោនិសោមនសិការៈដល់ត្រឹមត្រូវទេយើងរៀនដូចគ្នាប៉ុន្តែយើងយល់អត់ដូចគ្នាហើយយើងក៏ប្រកាន់ថាការយល់របស់យើងត្រូវការយល់របស់យើងខុសយើងត្រូវគិតថាក្នុងមេរៀនមួយដែលគ្រូបញ្យលដាក់មកក្នុងសិស្ស100នាក់សួរថាតើ100នាក់ហ្នឹងយល់ទៅតាមគ្រូបញ្យលតែមួយហ្នឹងត្រង់ដូចគ្នាទេថាអត់ទេសិស្សខ្លះមានប្រាជ្ញាតិចចាប់បានតិចទៅសិស្សខ្លះដែលមានប្រាជ្ញាគួរសមក៏យល់បានច្រើនទៅសិស្សខ្លះដែលជ្រាបឆ្លាតគឺយល់ស្ទើរចំតែទាំងអស់ប៉ុន្តែឲ្យយល់ពិតប្រាកដតល់ទៅអស់ដែលមិនច្រឡោះគឺមិនមានទេអត់មានទេអញ្ចឹងវាបានមកចំណាយនៅក្នុងទ្រឹស្ដីនឹងយ៉ាងណាពុទ្ធជាម្ចាស់លោកសំដែងធម៌ជាអនេកបរិយាយអញ្ចឹងសាវកទាំងឡាយគឺទទួលយកនៅពុទ្ធធម៌នោះមួយចំណាយប៉ុណ្ណោះព្រោះពុទ្ធដីការបស់ព្រះអង្គគឺមានជំរឿមានសេចក្តីល្អល្អណាស់នៅពេលណាដែលយើងយល់មិនដល់គឺយើងតែងតែយល់ខុសអញ្ចឹងហើយបាននៅក្នុងកម្ពីនៃបៃដកដែល70លោកនិយាយអំពីហេតុនៃតដ្ឋិ8ប្រការនៅក្នុងនោះគឺលោកបានពោលតដ្ឋិហេតុនៃតដ្ឋិនៃការយល់ខុសហេតុនៃការឡើងគឺ8ប្រការគឺទី1លោកឲ្យឈ្មោះថាខណ្ឌជាហេតុនៃតដ្ឋិ1អវិជ្ជាជាហេតុនៃតដ្ឋិ2អយោនិសោមនសិការៈជាហេតុនៃតដ្ឋិ3ណាថាសាជាហេតុនៃតដ្ឋិ4សញ្ញាជាហេតុនៃតដ្ឋិ5បាប្រមិត្តបាប្រមិត្តជាហេតុនៃតដ្ឋិ6ណាហើយនៅក្នុងនោះទៀតក៏លោកបានពោលសម្ដែងដល់ការថាបរតោខុសៈពាក្យសម្ដីខុសណារបស់បុគ្គលដតីជាហេតុនៃតដ្ឋិ1អញ្ចឹងពាក្យនិយាយក្តីឬក៏ការយល់ក្តីដោយមិនមានយោនិសោមនសិការៈដោយត្រឹមត្រូវទេគឺយល់ខុសហើយយល់ផ្សេងគ្នាអ្នកដែលធ្វើយោនិសោមនសិការៈបានខាងដើមយល់ថាខាងដើមវាអស្ចារ្យអ្នកដែលធ្វើនៅយោនិសោមនសិការៈបានកណ្ដាលយល់ថាកណ្ដាលវាអស្ចារ្យដូចអ្នកខ្លះធ្វើយោនិសោមនសិការៈក្នុងព្រះវិន័យគិតឃើញថាគ្មានអីប្រសើរជាងព្រះវិន័យទេព្រោះពុទ្ធជាម្ចាស់លោកបានពោលថាវិនិយោសាសនៈសមូលំព្រះវិន័យជាឫសគល់របស់ពុទ្ធសាសនាអញ្ចឹងវាគ្មានអីប្រសើរជាងវិន័យទេអ្នកដែលគ្មានវិន័យក៏អត់ប្រសើរដែរហ្មងហើយអ្នកដែលសិក្សានៅសតានបៃដកឃើញនៅសេចក្តីសំដែងចេញដល់ច្រើនជាកម្ពីទីខនិកាយមជ្ឈមនិកាយសង្យុត្តនិកាយអង្គត្តរនិកាយខត្តកនិកាយយល់ចូលចិត្តព្រោះថាគ្មានអីប្រសើរព្រោះភាសាជាងប្រសូតក៏ដូចជាគ្មានអីប្រសើរជាងសតានបៃដកទេអស្ចារ្យណាស់ធ្វើទុកក្នុងចិត្តគឺប្រកាន់មកមកចឹងហើយអ្នកដែលសិក្សានៅព្រះអភិធម្មគឺថាអភិធម្មជាធម៌ដ៏ល្អិតជាធម៌ដ៏ជ្រាល
ជាធរដល់ក្រៃលែងអញ្ចឹងអ្នកដែលសិក្សាអភិធម្មគឺប្រសើរជាងអ្វីទាំងអស់ព្រោះអភិធម្មជាធរល្អជាធរដល់អស្ចារ្យជាធរដល់ប្រសើរជាធរដល់សុខមជាធរដល់ល្អអញ្ចឹងបុគ្គលដែលបានសិក្សានៅព្រះអភិធម្មគឺបុគ្គលនោះប្រសើរអ្នកបានរៀនអភិធម្មគឺសត្វពលអ្នកប្រសើរទាំងអស់នឹងដោយសារឯងមកពីការយល់ខុសដោយសិទ្ធិរបស់យើងមិនមែនប្រពុតជាម្ចាស់ល្អយល់ខុសទេយ៉ាងណាអាចារ្យផ្សេងផ្សេងដែលមានទឹកធេផ្សេងផ្សេងគ្នាយ៉ាងណានឹងជារឿងរបស់អាចារ្យផ្សេងផ្សេងទេប៉ុន្តែសំខាន់រឿងការបដិបត្តិយើងត្រូវយល់ឲ្យត្រង់ត្រូវទៅតាមបែបនៃពុទ្ធជាម្ចាស់នៅក្នុងន័យនៃការសម្ដែងនៅក្នុងបីដកទាំងឡាយនេះគឺលោកសង្កត់ទៅលើសេចក្តី2សេចក្តី1គឺលោកសង្កត់ធ្ងន់ទៅលើសមថៈសេចក្តី1លោកចង់សង្កត់ធ្ងន់ទៅលើវិបស្សនានៅពេលណាដែលអ្នកសិក្សាមិនបានយល់ដឹងអំពីគោលបំណងរបស់ពុទ្ធជាម្ចាស់បដិបត្តិសមថៈលោកឡំវិបស្សនាបដិបត្តិវិបស្សនាលោកឡំសមថៈដូចជាពុទ្ធជាម្ចាស់លោកបានសម្ដែងនៅក្នុងមហាសតបដ្ឋានសូត្រឬក៏សតបដ្ឋានសូត្រអញ្ចឹងលោកនិយាយអំពីការសម្ដែងថាត់នៅក្នុងវិបស្សនាដោយយកនៅអាណាបានសតិកម្មដ្ឋានយកមកជាតួយ៉ាងហើយដល់តែយើងចម្រើននៅសមថៈយកនៅវិបស្សនានឹងយកមកជាតួយ៉ាងហើយយើងយកនៅកាយានុបស្សនាវេទនានុបស្សនាចិត្តានុបស្សនាធម្មានុបស្សនាដែលសម្បយុទ្ធចូលទៅដល់វិបស្សនាបញ្ញាក្នុងនោះយកមកបដិបត្តិក្នុងសមថៈដែលមានអារម្មណ៍ស្ងប់គឺអត់ត្រូវដល់តែអត់ត្រូវយើងប្រកាន់មាំថាពុទ្ធជាម្ចាស់សម្ដែងក្នុងក្បួននេះពុទ្ធជាម្ចាស់លោកសម្ដែងក្នុងក្បួននោះទៅត្រឹមត្រូវយើងអត់បានយល់អំពីចំណាយសមថៈមានន័យជាអារម្មណ៍ចំណាយវិបស្សនាមានន័យជាអារម្មណ៍នៅក្នុងមហាសតបដ្ឋានសូត្រក្តីឬក៏សតបដ្ឋានសូត្រក្តីគឺលោកលើកឡើងចុចចំជាប្រធានបទគឺវិបស្សនាយានកាគឺជាប្រធានលោកមិនបានសម្ដែងចិច្ចចំទៅលើសមថយានកៈជាចម្បងទេព្រោះធម៌នោះគឺប្រពុតជាម្ចាស់លោកប្ររពយកនៅវិបស្សនាបញ្ញាដែលបុគ្គលគប្បីពិចារណានៅកាយក្នុងកាយឃើញត្រឹមតែកាយទាំងខាងក្នុងទាំងខាងក្រៅមានស្មារតីជាគ្រឿងកំណត់ដឹកកម្ដៅនៅកិលេសជាយាមទៅអរិយបទទាំង4ណាអញ្ចឹងលោកយកនៅវិបស្សនាជាមកជាបទដ្ឋានអញ្ចឹងនៅក្នុងការកំណត់ដឹងនៅកាយដូចជាលោកសម្ដែងនៅក្នុងធម៌ជាទីប្រជុំកើតនៃកាយមានប្រមាណថាមាន3ទី1គឺអសសៈបសសៈទី2ខ្យល់នៅនិងចង់ចមោះទី3គឺចិត្តដែលជាធម៌ជាប្រជុំកើតឡើងនៃកាយហើយដល់តែយើងយកអានឹងយកមកចម្រើនព្រះអាណាបានសតិដែលយើងមិនបានយកនៅគោលការណ៍របស់ព្រះអាណាបានសតិយកនៅកាយានុបស្សនាជាទីប្រជុំយកនៅកាយយកមកនិយាយក្នុងអាណាបានសតិក្នុងការបដិបត្តិខ្យល់4តកូលវាផ្ទុយគ្នាដល់ផ្ទុយគ្នាថានិយាយតាមកាពីដូចគ្នាបដិបត្តិដូចគ្នាហើយមិនក៏និយាយខុសគ្នាថាមកពីទឹកធិអាចារ្យយល់ផ្សេងគ្នាអញ្ចឹងយើងគប្បីយល់អញ្ចឹងនៅត្រង់ការគ្រប់បដិបត្តិនោះខ្ញុំកណាត្មាក៏តែតែប៉និតនៅក្នុងព្រះពុទ្ធការដែរឃើញថាចំណុចណាខ្លះដែលប្រពុតលោកបានសម្ដែងតាក់ទងនៅក្នុងសេចក្តីបដិបត្តិក្នុងព្រះអាណាបានសតិព្រោះការយល់វាគ្មានទីបំផុតទេគ្មានទីបំផុតទេរឿងតថេនេះគឺគ្មានទីបំផុតទេតថេរបស់បុគ្គលខ្លះជួនកាលសាវាអាចដោះបានតថេរបស់បុគ្គលខ្លះព្រះជាម្ចាស់ទើបអាចណែនាំបានតថេរបស់បុគ្គលខ្លះទៀតគឺព្រះទូលមានអត់បានទៀតវាខ្លាំងខ្លាមែនទែននោះអញ្ចឹងគឺស្រ័យទៅលើការយល់របស់បុគ្គលគេជាអាចារ្យយល់ទៅយ៉ាងណាបានយ៉ាងណានឹងជារឿងការយល់របស់គេទៅគឺយើងសំខាន់គឺការដែលយើងបដិបត្តិឲ្យត្រង់ទៅសំខាន់ការបដិបត្តិក្នុងព្រះអាណាបានសតិនោះតើមានអីជាបទដ្ឋានខាងដើមគឺត្រូវយកសមថៈសមថៈមានអីជាអារម្មណ៍មានសេចក្តីស្ងប់នៅក្នុងការបដិបត្តិនោះមកជាអារម្មណ៍
មានសមាធិជាគ្រឿងតម្កល់នៅមមមានឧបចារៈក៏ដូចជាមានអបនាដែលត្រូវកាត់ឡើងនៅក្នុងអនាបានសតិនៅពេលណាដែលបាននៅឧបចារៈឈានក្តីអបនាឈានក្តីទើបចូលទៅកាន់វិបស្សនាជាបន្តទៅទៀតអានឹងបានគេនិយាយអំពីសេចក្តីល្បាត់នៅក្នុងកាយដែលជាទីប្រជុំចុះនៃអនាបានសតិនៅក្នុងកាយយានបស្សនាមួយលោកចង់និយាយថាធរជាទីប្រជុំរបស់កាយកាត់ឡើងនៃកាយ3នាមកាយ3រូបកាយផងមានរូបកាយផងមាននាមកាយផងមានធរជាទីប្រជុំនៃកាយផងដែលឲ្យឈ្មោះថារូបកាយមកអំពីប្រជុំទៅដោយអាការៈ32ឬក៏ប្រជុំទៅដោយធាតុទាំងឡាយ4ឲ្យឈ្មោះថារូបកាយរូបយើងរូបគេជាបញ្ញត្តិតែយើងគេឯងនោះដោយសារអាស្រ័យប្រជុំទៅដោយអាការៈ32ដល់នាមកាយលោកចង់និយាយអំពីធម៌ជាគ្រឿងតាក់តែងកាយធម៌បីដែរវេទនា1សញ្ញា1សង្ខារ1ឲ្យឈ្មោះថានាមកាយឬក៏ធម៌ជាទីប្រជុំនៃកាយតាក់តែងនៅសង្ខារធម៌ទាំងឡាយដែលវាកើតឡើងប្រជុំជាមួយនឹងកាយក្នុងការបដិបត្តិអនាបានសតិហើយដែលធម៌ជាទីប្រជុំកើតឡើងទៅក្នុងកាយនោះសំដាយមកទៀតទៅតាមលំដាប់ទៅដល់វិបស្សនាមកទៀតលោកនិយាយអំពីអសសៈបសសៈខ្យល់ដែលស្ថិតនៅក្នុងចុងច្រមុះនិងចិត្តនេះវាទៅតាមលំដាប់អញ្ចឹងហើយដល់យើងអត់និយាយអត់បានយល់អំពីចំណាយនៃធម៌យើងអត់បានដឹងអំពីការបដិបត្តិក្នុងធម៌ច្បាស់លាស់គឺយើងលោកលំដល់លោកលំគឺមិនច្បាស់គឺយើងរកកន្លែងដោតឃើញទេហើយរឿងការតម្កល់សតិនេះបកករណាលោកយាយលោកតាក៏បើយល់គេតម្កល់កន្លែងណាក៏តម្កល់ទៅអ្នកខ្លះគេតម្កល់សតិនៅចុងជើងដើរជាក្រំអញ្ចឹងទៅគេតម្កល់នៅចុងជើងបោះជាហ៊ានចេញគេកំណត់ដឹងចេញបោះជាហ៊ានចូលទៅមុខចេញទៅមុខគេកំណត់ដឹងចេញទៅបោះទៅមួយទៀតគេកំណត់ដឹងចូលអញ្ចឹងទៅជួនកាលអ្នកខ្លះកំណត់ត្រង់លក្ខណៈខ្យល់ដែលប៉ះត្រូវនៅក្នុងរាជកាយរបស់គេកំណត់យកនៅការប៉ោងផតឯជាដើមដូចជាកម្មដ្ឋានបុរាណផ្សេងផ្សេងទៀតចឹងទៅក៏មានការយល់ផ្សេងផ្សេងទៅជួនកាលកម្មដ្ឋានខ្លះចំណានអាណាបានសតិបន្តយកអាណាបានសតិមកជាអារម្មណ៍ទេកំណត់យកនៅខ្យល់ចេញមកពុតខ្យល់ចូលទៅធោជួនកាលទៅឃើញរូបពុតទៅថាខ្លួនឯងបានធោហើយតាមពុតអារម្មណ៍របស់អាណាបាអត់តែមានតែឃើញរូបពុតអត់តែមានឃើញរូបនេះរូបនោះក៏អត់មានទេគឺមានតែខ្យល់មកជានិមិត្តរបស់អាណាបាប៉ុណ្ណោះអញ្ចឹងការយល់ជួងកាលទៀតទៅកម្មដ្ឋានផ្សេងទៀតមុននឹងចូលកម្មដ្ឋានទៅរៀបចំអាសនៈបាយសីបណេះឋានៈស្អាធរបណេះឋានៈមានគ្រូនឹងបញ្ចូលធរឲ្យបណេះបានកើតបើគ្រូមិនបញ្ចូលឲ្យកើតអានេះវាជារឿងទឹកថេនៃការយល់ទេសំខាន់ការដែលយើងបដិបត្តិយកនៅប្រពុតិកាឲ្យត្រង់ត្រូវការតម្កល់សតិដែលជាចម្បងព្រះសម្មាសម្ពុទ្ធលោកសម្ដែងចេញអំពីការអប់រំចិត្តហើយយើងត្រូវយល់ដឹងថាតើចិត្តនៅត្រង់ណាចិត្តជ្រោកនៅត្រង់ណាចិត្តដែលវាអាស្រ័យនឹងការកើតឡើងនៅត្រង់ណាចិត្តវាអាស្រ័យនៅនឹងហត្ថយវត្ថុគឺបេះដូងអញ្ចឹងចិត្តដែលបុគ្គលក៏តម្កល់ប្រមូលទុកនៅក្នុងបេះដូងគឺវាងាយនឹងតោងយកតម្កល់ឲ្យតាំងជាសមាធិជាងការតម្កល់ចិត្តនៅក្នុងទីផ្សេងផ្សេងទាំងឡាយទៀតព្រោះថាចិត្តរបស់យើងវាតែងតែចេញទៅតាមទ្វារទាំង6ជាពិសេសច្រករបស់ចិត្តដែលមាន5មកចេញទៅតាមអីចក្ខុទ្វារសោតទ្វារធានទ្វារជីវហាទ្វារកាយទ្វារទ្វារទាំង5នេះវាច្រកចេញចូលរបស់ចិត្តដែលចិត្តទៅតោងទៅចេញទៅតាមទ្វារផ្នែកទៅសោយនៅរូបារម្មណ៍កើតនៅអត្ថារម្មណ៍អនិច្ចអារម្មណ៍ចេញទៅតាមតជាទៅសោយនៅសោតសំឡេង
សតិអារម្មណ៍ដែលកើតឡើងមកប្រកបដោយតិចទេចិត្តនឹងគេទទួលយកទៅពេញចិត្តទៅដោយអដ្ឋារម្មណ៍ទៅមិនពេញចិត្តអនិដ្ឋារម្មណ៍កើតឡើងមកចិត្តនឹងវាត្រាច់រង្គត់ទៅតាមទ្វារទាំងអស់ហ្នឹងចំណែកដល់តែយើងបប្រតិបត្តិនៅក្នុងព្រះអាណាបានសតិនេះយើងមិនអាចតោងយកនៅបញ្ចទ្វារវិជ្ជាចិត្តយកមកបប្រតិបត្តិនៅក្នុងព្រះអាណាបានសតិហ្នឹងទេបញ្ចទ្វារវិជ្ជាចិត្តនេះគឺសម្បយុទ្ធនៅក្នុងពេលដែលបុគ្គលបានឧបចារៈនិងអបនាហើយលើកចិត្តឡើងកាន់វិបស្សនាបញ្ញាយកមកពិចារណាក្នុងទ្វារ6អារម្មណ៍6ទើបតម្កល់ចិត្តទៅតាមទ្វារនិងអារម្មណ៍កំណត់ឲ្យឃើញច្បាស់នៅវិបស្សនាបញ្ញាទៅតាមបញ្ញាទ្វារនោះចំណែកបុគ្គលដែលបប្រតិបត្តិក្នុងសមថៈគឺប្រកបទៅដោយចិត្តព្រមចោះទៅដោយមនោទ្វារវិជ្ជាចិត្តប្រកបទៅដោយចិត្តជាគ្រឿងរៀបរោគនៃអារម្មណ៍ដែលមានអីបរកម្មជីវ័នឧបចារជីវ័នមានអីទៀតអនុឡោមជីវ័នកោត្រគូជីវ័នរហូតទៅដល់ឡើងកាន់អពេខាជីវ័នដែលប្រកបទៅដោយមនោទ្វារវិជ្ជាចិត្តជាខាងដើមនេះជាខាងដើមរហូតលោកបានតម្កល់គណៈចិត្តដំបងដែលតាំងក្នុងការតម្កល់ជាសមាធិគឺទៅឡើងកាន់ទៅវាំងកចិត្តគឺចិត្តស្អាតជាដំបងហើយចិត្តស្អាតជាដំបងតើត្រូវធ្វើយ៉ាងម៉េចអញ្ចឹងហើយបានអាចារ្យខ្លះដឹកនាំសិស្សមុននឹងឲ្យចម្រើនអាណាបានសតិនឹងត្រូវធ្វើឲ្យមុនលើកភ្នែនហើយកាលណាអញ្ចឹងទៅអត់ដង្ហើមបន្តិចដើម្បីឲ្យចិត្តដែលវាចិញ្ញរៀងមានតាមប្រមាណនៅពេលអត់ដង្ហើមរៀងថប់អញ្ចឹងទៅចិត្តនឹងវាចូលមកកាន់ហតយវត្ថុដល់ចូលមកកាន់ហតយវត្ថុវានៅនឹងក្នុងពេលនោះគេចាប់ផ្ដើមដកខ្យល់ចេញហើយជីវ័នចិត្តរបស់គេចាប់ផ្ដើមតោងយកនៅបរកម្មជីវ័នដោយមានប្រវាំងចិត្តក្នុងមគ្គណៈដែលធ្វើចិត្តតម្កល់ឲ្យស្អាតដោយការដកដង្ហើមនោះបានឈានចូលទៅកាន់បរកម្មជីវ័នបរកម្មនៅក្នុងខ្យល់ដង្ហើមចេញនឹងចូលហើយយើងត្រូវយល់ថាការចម្រើនអាណាបានសតិនេះបើយើងមិនកំណត់ដឹងខ្យល់ចេញចូលក៏យើងមិនដឹងគួយទៅអីដែរចិត្តកម្មញ្ញតាចិត្តជាអ្នកដល់ការងារក៏យើងមិនដឹងគួយថ្មីទៅអីអត់ដឹងទេអញ្ចឹងហើយបាននៅក្នុងកម្ពីបត្រៃបិដកលោកបានប្រៀបធៀបថាមនីភិក្ខុទាំងឡាយជាងក្រឡឹងក្តីកូនរបស់ជាងកូនសិស្សរបស់ជាងក្រឡឹងក្តីនៅពេលណាដែលទេញម៉ែត្រមកវោះនៅឈើនៅពេលណាតែទេញវែងចេញមកក៏ដឹងថាចេញវែងទេញខ្លីចេញមកក៏ដឹងថាចេញខ្លីមនីភិក្ខុទាំងឡាយមានឧបមាឧបមាយ៉ាងណាបុគ្គលចម្រើននៅព្រះអាណាបាណសតិនៅពេលដែលភិក្ខុដកដង្ហើមចេញវែងក៏មានស្មារតីដឹងថាដកដង្ហើមចេញវែងនៅពេលណាដែលដកខ្យល់ដង្ហើមចូលវែងគឺត្រូវមានស្មារតីដឹងថាខ្យល់ដង្ហើមចូលវែងដូចជាអ្នកជាងក្រឡឹងនិងកូនសិស្សរបស់ជាងក្រឡឹងដែលទេញម៉ែត្រវាស់យ៉ាងណាទេញវែងក៏ដឹងចេញថាទេញវែងទេញខ្លីក៏ដឹងច្បាស់ថាទេញខ្លីយ៉ាងណាមានសេចក្តីប្រៀបធៀបដូចគ្នាអញ្ចឹងនឹងបណិតមើលក្នុងបត្រាយបិដកទៅឃើញហើយនៅក្នុងសេចក្តីហ្នឹងនឹងសូមជម្រាបប្រគេននឹងជូនអញ្ចឹងហើយយើងសិក្សាបន្ថែមទៀតទៅក្នុងការតម្កល់សតិហ្នឹងត្រឹមត្រូវយ៉ាងណាក្នុងការតាមដានហ្នឹងហើយជាបន្តទៀតនេះគឺសំណួរបាសិកាបានសាកសួរបន្តទៀតអំពីការចម្រើនវិបស្សនាក្នុងជីវិតប្រចាំថ្ងៃតើបានដែរឬទេកណាសូមរតនីបឋមចារណាមមអានណាដោះស្រាយជាបន្តកណាសូមរតនីនិមន្តខ្ញុំសួរថាវិបស្សនាចម្រើនរាល់ថ្ងៃបានឬទេបានញោមចម្រើនទៅបានហើយឲ្យតែមាន
បញ្ញាយល់ឃើញចង់ចម្រើនអំពីរឿងហ្នឹងបានតើព្រោះធម៌ប្រពន្ធអត់មានចាំពេលណាទេពេលណាក៏ចម្រើនបានពេលណាក៏ចម្រើនបានតាមនិស័យរបស់មនុស្សរបស់សត្វតែចម្រើនហើយឥឡូវបើថាចង់ចម្រើនរាល់ថ្ងៃចម្រើនទៅឲ្យតែដឹងអារម្មណ៍របស់វិបស្សនានោះអានោះជាពិសេសហើយអារម្មណ៍ហ្នឹងហើយបើមិនដឹងឯងចាចម្រើនវិបស្សនាមិនដឹងថាវិបស្សនាហ្នឹងល្មិចអារម្មណ៍របស់វិបស្សនាហ្នឹងគឺបញ្ញាហ្នឹងឯងបញ្ញាដឹងនៅនាមនិងរូបហ្នឹងឯងចាប់ផ្ដើមឡើងខណ្ឌ5ហ្នឹងម្ដងខណ្ឌ5ហ្នឹងអាចចែករូបចែកនាមគ្នាឲ្យដាច់ឆ្លាស់ទៅហ្នឹងវិបស្សនាបានឃើញនាមរូបដោយខ្លួនទៅថាវិឆាប់ថយអសកាយតតិនេះអាការបកាន់សត្វបុគ្គលទូខ្លួនហ្នឹងថាជារបស់ខ្លួនហ្នឹងថាវិថយទៅវាអន់ការបកាន់មនុស្សក៏អន់ទុកដែរវាអន់ទុកកាលណាថាតបកាន់មានទុកអញ្ចឹងបានប្រពន្ធលោកឲ្យចម្រើនវិបស្សនាហ្នឹងដើម្បីលះកិលេសបាទណាអនុស័យកិលេសហ្នឹងសូមបណ្ដឹងឆ្លើយបណ្ដឹងគណាសូមអរប្រគុណចំពោះធម្មចារ្យមនអិនដែលបានបកស្រាយនៅក្នុងការចម្រើនវិបស្សនាឥឡូវនេះគឺយើងទទួលប្រព័ន្ធទូរស័ព្ទបន្តទៀតមកប្រព័ន្ធទូរស័ព្ទឥឡូវគឺទទួលខាងប្រព័ន្ធខ្សែទី1ប្រព័ន្ធខ្សែទី1បានដាច់ទៅវិញទៅហើយសូមជាយាមបន្តទៀតមកបានដាច់ទៅវិញទៅហើយស្មានបើទូបានទេទទួលបានទេសូមចម្រើនពរទទួលបានក៏បានទេអូកណាសូមបន្ថយវិញយកទៅទាំងហៅសូមបន្ថយវិញយកទៅតិចសូមឲ្យថ្ងៃនេះជួយតិចមកឲ្យមានសម្លេងឡងដូចជាមានសម្លេងឡងសម្បានណាសាធុជួយកណាបានចូលសូមថយឆ្ងាយពីវិសុទ្ធបន្តិចទៅលោកគ្រូណាសូមថយឆ្ងាយពីវិសុទ្ធបន្តិចមកណាសូមការថ្វាយអង្គមធម្មិចាខាងសុខស្អាងកណាប្រេងអំបិលកណាណាធម្មិចាមានសាំងកណាសូមថយឆ្ងាយពីវិសុទ្ធបន្តិចមកហើយមកថយវិលវិសុទ្ធបន្តិចមកណាកុំឲ្យមានសំឡេងឡងតាចូលទៅឆ្ងាយទេកណាសូមឲ្យឆ្ងាយតិចមកបានសំឡេងឡងណាតែជាប់ទីដែរតែជាប់ទីដែរកណាលឺទៅក្រោមទីដែរណាស្ងាត់ហើយណាស្ងាត់ហើយលោកគ្រូណាកណាទទួលបានទេលោកគ្រូទទួលបានទេហើយលើករត់ចូលទៅនោះឆ្ងាយទៅឆ្ងាយកណាទទួលបានទេលេងតែឡងហើយលេងឡងហើយណាសំខាន់ខ្លាំងគុំណាគ្រូធម្មសាណែគោរពដល់កាលកម្មវិធីទាំងអស់កណាហើយនឹងណែសំសួរអំពីតែឆ្លងឆ្លងមានឆ្លងច្រើនឆ្លងជាច្រើនឯកប៉ុន្តែសួរតែបាទម៉ាត់ទីម៉ាត់ទេណាសំមុនរូសំមុនសូមចម្រើនពរដល់ពូបរិស័ទទាំងអស់
លដែលបានស្ដាប់នៅតាមប៉ុស្តិ៍អាស៊ីអាគ្នេយ៍នេះបងប្អូនគ្នាបានជ្រាបជាព័ត៌មានថាចំណល់របស់ខ្ញុំកណានេះឆ្លងអំពីវិបស្សនាវិបស្សនាមានវិបស្សនាផ្នែកខាងកន្ធរៈនិងផងវិបស្សនាខាងប្រតិបត្តិនិងផងនេះទេកន្ធរៈនោះផ្សេងគេហៅវិបស្សនាខាងសមថៈនិងផ្សេងគេចង់ទាំងតាវិបស្សនាមួយផ្នែកខាងបរិយត្តិក៏ថាវិបស្សនាវិបស្សនាខាងបរិយត្តិធម៌នោះយ៉ាងម៉េចហើយវិបស្សនាខាងបរិបត្តិធម៌នេះយ៉ាងម៉េចនេះខ្ញុំកណាចង់សួរតែប៉ុណ្្នឹងណាណាមិនប៉ុណ្្នឹងទេលោកគ្រូណាគឺថាសូវរំលងប្រកេនដល់អ្នកស្ដាប់ធម៌ឲ្យបានទាំងទិសម្លាស់ផងណាហើយតែខ្លះឆ្ងល់ទៅថាថាគេវិបស្សនាជាវិបស្សនារបស់គេដែរណាខាងមើលក្នុងកថាបានជួបជ្រាបជុលចម្រៅក្នុងកថានោះហើយអ្នកខ្លះថាអេមិនដែរទេកលតបតិបត្តិខាងផ្លូវចិត្តបានឲ្យឈ្មោះថាវិបស្សនាសំរមន់កណាកណាអញ្ចឹងមានប៉ុណ្្នឹងទេគ្រូណាណាសូមសូមអរគុណសូមកราบថ្លែងគំរាឈ្មោះមានតាំងនៅវត្តព្រះប្រជុំកណាស្រុកស្អាតគ្រូណាក្រៃដែលស្រុកស្អាតខេត្តកដាលកណាកណាសូមក្រាបថ្លែងគុណគ្រូណាណាណាសូមអរគុណកណាដំណងពេលខ្លីផងគឺយើងនឹងមិនទទួលប្រព័ន្ធទូរស័ព្ទជាបន្តទៀតទេសូមលើកសំណួរនេះប្រកេនលោកគ្រូថៅមិសាមកអន់បន្តិចទៅរឿងប្រាសចាកកម្មវិធីយើងបន្តិចដែរស្ទាក់តងបាសនាប៉ុន្តែលោកមានការឆ្ងល់ហើយឆ្ងល់ហ្នឹងគឺបានទេមកខ្ញុំកណាថាទេដែរមិនទេមិនចូលសោះឥឡូវថ្ងៃនេះបានជាយាមទេចូលហើយណាសម្រាប់មាននិមន្តដោះស្រាយអំពីបញ្ហាវិបស្សនាកន្ធតរៈនិងវិបស្សនាបដិបត្តិតើខុសគ្នាយ៉ាងម៉េចណាសម្រាប់មាននិមន្តបណាចង់កន្ធរៈតាំងបដិបត្តិជាពាក្យតែវិបស្សនាមួយម៉ាត់នៅតែវិបស្សនាមួយម៉ាត់ហ្នឹងទាំងកន្ធរៈទាំងណបដិបត្តិអង្គុយថ្មីហ្នឹងណាអើតើវិបស្សនាហ្នឹងប្រែតែបញ្ញាបណ្ដាគន់ថាគន្ធរៈរៀនតាមក្បួនតាមខ្នាតដែលមានតាមលំដាប់លំដោយចឹងទៅហើយស្វែងយល់តាមការពិចារណាទៅតាមមេរៀននោះចឹងរាល់ថ្ងៃទៅក៏គេអាចឃើញនាមនិងរូបនឹងដែរប៉ុន្តែយើងបដិបត្តិនេះអ្នកបដិបត្តិនេះអង្គុយថ្មីបរិកម្មដើម្បីរនាមនិងរូបនឹងដែរនឹងវាខុសគ្នាប៉ុណ្ណឹងអ្នកបដិបត្តិគេអាងក្បួនដល់អ្នកអង្គុយនេះអាងទៅលើអាការអង្គុយបរិកម្មទៅនឹងឲ្យវាឃើញថារូបនិងនាមនឹងវាចែកគ្នាយ៉ាងម៉េចតែឆ្លាស់ពីគ្នាយ៉ាងម៉េចឲ្យឃើញដល់ហ្នឹងឃើញរហូតដល់ទៅវិចារដែលអត់មានចេតនាអីហ្នឹងអាហ្នឹងជាការចម្រើនវិបស្សនាដែរប៉ុន្តែឥឡូវព្រះអង្គឆ្ងល់អំពីតាមបែបកន្ធរៈហ្នឹងគឺកណាប្រទេនចឹងកន្ធរៈគឺថាយកត្រូវស្ដីយកមេរៀនហ្នឹងឲ្យជាបឋមធានអាងទៅលើហ្នឹងហើយដល់អ្នកអង្គុយថ្មីអាមតអានអាងតាមការឃើញម្ដងមួយម្ដងមួយម្ដងមួយចឹងតែហ្នឹងសូម
ប៉ុណ្ណឹងកណាខ្វះខាតសូមព្រះអង្គថែទាំសូមអរគុណដែលមកពេលខ្លីផងខ្ញុំកណាក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះហើយសូមប្រកេនសំណួរនឹងតិចដែរថារឿងបញ្ហាវិបស្សនាកន្តតរៈនិងវិបស្សនាក្នុងកិច្ចបដិបត្តិខុសគ្នាយ៉ាងម៉េចកណាខុសគ្នាខុសគ្នាប៉ុន្តែកិច្ចនឹងបើយើងចេះគោរពបដិបត្តិឲ្យត្រង់ត្រូវគឺវាផ្សារភ្ជាប់គ្នាព្រោះការបដិបត្តិក្នុងវិបស្សនាគឺវាត្រូវឆ្លងកាត់អំពីវិបស្សនាកន្តតរៈចូលទៅកាន់វិបស្សនាបដិបត្តិវិបស្សនាកន្តតរៈគឺលោកចង់ប្រពចំពោះគេថាចន្ទាមយបញ្ញាដែលសិក្សាអំពីបត្រៃលក្ខធរឬក៏វិបស្សនាញៀនក្តីឬក៏អនុបស្សនា7ក្តីសិក្សាតាមក្បួនហើយគឺយើងមិនគោរពបរិបត្តិទេគឺយើងពិចារណាទៅតាមការគិតគិតឃើញស្លឹកឈើពណ៌ខៀវលឿងលឿងហើយទុំឲ្យកជ្រុះចាក់មេឃអណអនិច្ចំទៀងណទុក្ខំវាជារបស់ទុក្ខអនត្តាវាបាយឆ្លៀអស់ទៅសូន្យទៅឆ្លាក់ទៅជាទឹកដីភ្លើងខ្យល់អស់នឹងគេថាចន្ទាមយបញ្ញាបញ្ញាដែលកើតឡើងអំពីការគិតក្នុងការដែលសិក្សានៅក្នុងបរិយត្តិនោះចំណែកបញ្ញាខាងបរិបត្តិនេះលោកសង្គ្រោះចូលទៅក្នុងភាវនាមយបញ្ញាបញ្ញាដែលតាក់ទាញនៅក្នុងការចម្រើនក្នុងការបដិបត្តិគឺនៅពេលដែលបដិបត្តិនោះត្រូវតាំងយកដូចនៅក្នុងការចម្រើននៅក្នុងវិបស្សនាមានភូមិ6អារម្មណ៍6អញ្ចឹងដែលតាំងយកនៅភូមិទី1គឺមានអីខណ្ឌជាដើមហ្នឹងយកមកឲ្យឃើញច្បាស់នៅរូបបរមត្តនាមបរមត្តដែលសំប្រយុទ្ធចុះទៅដោយបត្រៃលក្ខធម៌ទាំង3ឃើញតានាមនិងរូបជារបស់មិនទៀងជាទុក្ខអនត្តាដោយប្រាជ្ញាគឺបញ្ញាចក្ខុនៅក្នុងសេចក្តីបដិបត្តិនោះនឹងសំប្រកេនត្រឹមប៉ុណ្ណឹងហើយម៉ោងពេលក៏ខ្លីដែរសំបញ្ចប់ត្រឹមប៉ុណ្ណេះហើយកម្មវិធីក្រោយយើងនឹងវិលមកជួបវិញហើយសូមមុននឹងបញ្ចប់សូមប្រគេនពរដល់ប្រកាសណាគុណចាស់លោកយីរុកតាដែលត្រង់ត្រាប់ស្ដាប់នៅពធទេសនាដែលជាបែបនៃការដោះស្រាយរាល់បញ្ហាសំណួរដែលពុទ្ធបរិស័ទប្រកាសណាហៅចូលនេះក៏សូមឲ្យបានសម្រេចនៅសេចក្តីសុខសេចក្តីចម្រើនមានសេចក្តីស្ងប់ចាទុកសោករោគភ័យបត្រប់ចរាយទាំងឡាយទាំងពួងដល់នៅសុខសន្តិភាពហើយក៏សូមឲ្យព្រះធម៌នៃព្រះសម្មាសម្ពុទ្ធស្ថិតក្នុងសន្តានចិត្តរបស់សត្វលោកទាំងអស់ដល់នៅទឹកចិត្តដល់ត្រជាសុខសេងសានជានិច្ចនិរន្តរ៍រៀងទៅសូមប្រគេនពរដល់ព្រះអង្គនាយកនៅយេព្រមទាំងអបាសកាសុរិនសូមឲ្យបានសម្រេចនៅសេចក្តីសុខសេចក្តីចម្រើនជានិច្ចនិរន្តរ៍តរៀងទៅខ្ញុំប្រកាសណាធម្មចារទុំចនារួមជាមួយនឹងបឋមចារមាំអិនក៏សូមក្រាបថ្វាយបង្គំលាសូមចម្រើនពរលាអង្គអោព្រះគុណព្រះករណាសាវេងសង្ឃស្ដាដល់ប្រណិតវិញ្ញាណសាញ់ធោលពេញចិត្តបញ្ហាជីវិតរបងសិតព្រាំងធរព្រីមដូនជាអញ្ញារមែងកំឆ្កាវាយកំចាត់កេងឡើងតណ្ហាវិនិបត្តិរសាយរសាត់
អង្គ